សួស្តីទាំងអស់គ្នាជួបខ្ញុំសាជាថ្មីហើយហើយថ្ងៃនេះផងដែរខ្ញុំមកជាមួយនឹងលុយម៉ាដាឡាហើយថ្ងៃនេះផងដែរយើងនឹងប្រើប្រាស់លុយម៉ាដាឡានឹងដើម្បីទៅញ៉ាំស្រីគូនៅក្នុងបាត់ដំបងអញ្ចឹងចង់ដឹងថាម៉ាដាឡានឹងយើងទិញបាននិយាយខ្លះយើងទៅទស្សនាទាំងអស់គ្នា